មើអោយគេចុំអងណែដែលធ្លាប់មើលគ្នាពេលបាត់គុំញីក៏យំតំហុកភ្លេចបងគ្មាននឹកប្រពន្ធប្រចង់តាមរួគ្រប់ច្រកនៅតែមិនបានជួបស្រីញើទឹកប៉ុណ្ណេះតាមេឃព្រោះនឹកពេកផដាមេឃអុយមើលចរណៃអូនទូលេខទូរស័ព្ទតាយគឺតែទៅថ្លៃបានកិច្ចពីបងលេខពីតារសមយ៉ាអូនថាលោកពីចាថានឹងតែបងស្លាប់ក៏មិនជាអូនក៏បាត់បងទាំងអត់មូលអងអង្គកំពុងហូរទឹកប៉ុណែខ្លួនតាមរូបអូនបាល់ជើងមេឃនឹកអូនម្ដងម្ដងបងពិតជាចង់ស្រែកហេតុអ្វីសុខសុខក៏មេឃអាណិតប្រភេទផលឲ្យបងដឹងពេលណាត្រឡប់មកវិញទើបថ្ងៃក្រោយយើងអាចបានជួបគ្នាទៀតផងជុំអើយអូនដឹងថាបងកំពុងសោកកាអូនជាតានឆ្នាំអរគអ្នកចាំដល់តែមរណាRock